ថ្ងៃនេះទំនេរដក hero វាយណាតមកលេងម្ដងបងប្អូនចាំមើល pro វាយណាតរបស់យើងវាយបានប៉ុណ្ណាណាចាំមើលវាយផ្អើល map ឬក៏គេវាយផ្អើល map ថងកន្លែងនេះយ៉ាងដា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 មកស៊ីសัตว์អាទូចមុនណាមកស៊ីអាសត្វអាទូចហ្នឹងបាន level 2លឿនបើស៊ីបើនាំទៅបាន level 2នាំទៅដាច់បើដាច់អីវាយូរចឹងយើងមកស៊ីអាហ្នឹងមក level 2លឿនស៊ីសัตว์មួយទៀតស៊ីបើមកបាន level 3ហ្មងដើរវាយគេពេញហ្នឹងបណ្ដោយវាយដាដល់វាយផ្លាប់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 ហ៎សូវចេះលេងទេបងប្អូនអើយចេះលេងលេងលេងកំដរសេតលេងឲ្យតែបានបានវាយបានបានមិនបានអត់ចាញ់គេប៉ុណ្ណា Oh. Initiate retreat. តែមុនចាញ់គេគេពិបាកវាយដែរហ្នឹងណាអូ hero វាយដាននេះវាដូចបើកសាច់ចឹងមើលមៀតតាំងទូរហូតដល់ធំហើយវាយបើសជន់ទៅជន់មកជន់ទៅជន់មកវាយដានទៅវាយដានមកនាំតដាច់ឥឡូវវាយដានដាច់បើក្រហមមួយហើយ Initiate retreat. យើងទៅវាយដានបោះខៀវមួយចឹងណាវាយទៅវាយមកវាយដានទៅជន់ទៅវាយដានទៅវាយដានមកសំណាងមកមេឃយើងចូលមកជួយបានដាក់ស្គៀម្ដងណាកុំឲ្យថាស៊ីបើម្នាក់ឯងអញ្ចឹងណាកន្លែងនេះសយដែរស្មានតែវាដាច់ហើយអត់ដាច់បកមកវិញសាទៀតទៅហឹមសយមែន ចុងក្រោយយើងក៏បានវាយបើនឹងដាច់ជាស្ថាពរបងប្អូនហើយយើងក៏ចុះមកជួយ team អញ្ចឹងណាកន្លែងនេះយើងឃើញ Alpha ដែលក្រេក្រាក្រេក្រាស៊ីសត្វទូចយើងឆ្មក់លេងលេងដើរតាមវាដើរតាមវាទាំងណាជាមួយខ្ញុំហៅទិញហៅអាទីអកកន្លែងនេះយើងវាយតទៀតអូរ៉ាគេអស់មិនសុខចិត្តមកសម្រាប់ខ្លួនខ្ញុំជន់ហក់ជន់ហក់ជន់បានខៀវបានខៀវថៃវាណានោះវិញទៅឆ្កៃកន្លែងនេះអាល់ហ្វាគេសេតពេកមកចូលស្លាញ់អូនស្ទើលេបលេបភ្លៀកចេញទៅវិញងបែកអាច Slain an enemy. បន្ទាប់ពីយើងស្រឡាញ់អូនស្ទើរលេបវាយកញ្ញាពីអានោះហើយយើងក៏បានមកវាយថថបន្តទៀតវាយទៅថងហើយនាំតដាច់ជន់នឹងប្រមាណវាយតានឹងប្រមាណដងទេ Request backup. វាយទៅវាយមកជន់ទៅជន់មកនាំតដាច់ថថនេះចង់ដាច់ខ្យល់កន្លែងនេះហើយយើងមកស៊ី blue វាអាហ្វាតែស្នាអាឡុតក្វត់បានពីរហើយអ៊ីសារ៉ានេះចូលមកសម្រាប់ខ្លួនទីហើយវាយដាក់មួយផ្លាប់ Oh my god! វ៉ៃដាតអ៊ីដូរ៉ាទាត់តែស្លាប់បន្ទាប់ពីវ៉ៃអ៊ីដូរ៉ាស្លាប់ហើយយើងក៏ដើរហ្វាមដើរហូបបាយរបស់យើងឲ្យអស់សិនហើយចាំយើងចូលវាយជាបន្តទៀតបាទកន្លែងនេះយើងឃើញចំណីយើងហោះអាទីទៅអឺហឺមើលអាទីលោកអើយពេលរវាយកញ្ញាអ៊ីដូរ៉ានេះអត់បានយើងក៏ដើរទៅជួយ team របស់យើងវិញណាជួបថៃក៏រៀបស្រូបបាន2 hero ទៀតវាយទៅវាយមកវាយទៅវាយមកអឺចូលខៀល វិស្សនានេះពេញឆ្កៃទៅហើយក៏យើងបន្តដើរទៅជួយវាយកូលែនរបស់យើងនេះយើងបោះឆៃស្មៅឆៃអីអស់មកស្អាតតែក៏មើលអាទីលោកអើយហក់គ្មានដែរត្រូវតែណាលេបបានណាមួយទេឥឡូវដល់មកវាយដាទៀតវាយដាទៅវាយដាមកវាយដាទៅវាយដាមកអត់ងាប់ណាមួយសោះឥឡូវចាប់តាមវាយបន្តវាយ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 ចនសុនចនសុនអត់ចេញឲ្យសម្លាប់សោះ ឥឡូវខ្ញុំតតាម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 អឺលេបស្រឡាញ់អូនស្ទើរលេបទៀតហើយផាំងមើលបានខៀលអឺអ៊ីដូរ៉ាវិចសាណាទេខៀលនេះវិចសាណាបកាញ់ញ៉ាំប៉ែមែនហ្នឹងតមកវាយថតតទៀត Your team destroyed វាយថវាយទៅវាយមកវាយមិនដាលរហូតនៅសម្បូរមិនដាលអត់ចេះអស់ទឹកមាត់ Alpha គេចង់មក contest ទៅថតតែចូលរួចទេខ្ញុំរៀងអែមដែរអញ្ចឹងណាឡានមកហើយឡានមកបុកហើយយើងវាយគ្នានេះវាយនេះវាយជន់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 អត់មានងាប់ណាទាំងអស់ជន់សុនគេដើរមកឲ្យស្លាញ់អូនស្ទើលេបលេបហើយបាច់ផឹងប៉ែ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 ងងាប់ខ្លួនឯងបាត់បន្ទាប់ពីយើងមកស្លាប់វិញយើងមកស៊ីក្រហមរបស់យើងស៊ីក្រហមរបស់យើងហើយឃើញវាយគ្នាទៀតហើយវាយគ្នាទៀតស្វិចសេវណាហក់មកយើងលេបបដោយមានណាស្លាប់បាត់បង់ជីវិតស៊ីវណាមួយស្ដែងស្ដែងបន្ទាប់វីវាយទៅនឹងហើយយើងដើរទៅលើបន្តទៀតដើរទៅជួបអ៊ូរ៉ានៅកណ្ដាលយើងក៏វាយអ៊ូរ៉ាទៀតជន់ទៅវាយណាត់ជន់ទៅវាយណាត់ងមកហ្គេមនេះប្រូវាញ់ដារបស់យើងរៀងអែមដែរតាន់ដូចក្រប3អញ្ចឹងតែនេះមិនមែនក្រប3ដែរសើដល់ឡើយវាយទៀតពងប៉ាំងពងប៉ាំងពងប៉ាំងវាយទៅវាយមកវាយទៅវាយមកអាល់ហ្វាគេចង់រត់មើលអារីបងជាងតែមិនអីទេអាល់ហ្វានឹងរត់មិនរួចពីកណ្ដាប់ដៃរបស់ប្រូវាញ់ដារបស់យើងទេពេលវាយរួចយើងបន្តហ្វាមួយមួយធម្មតាសិនដើម្បីយកអាហារបើកម្លាំងដូចជាបឹកបឹកហមអីចឹងណា អូ កន្លែងនេះយើងស៊ី blue buff ហើយយើងក៏ចេញដំណើរពីអ្នកហារត់ទៅវាយទៅថតចង់ប្រាប់ថានឹងមានតែ2នាក់ឯងវាយទៅថតហ្នឹងមានណាគេយើងមកបជាបន្តបន្ទាប់តាមក្រោយទៀតតបមកឡានគេបើកមកពុកចំខ្ញុំមានណាខ្ញុំឆ្លាញ់អូនស្ទើរលៀតចនសុននឹងមកបាក់ផាច់ផាច់វាយណាត់ផ្លាប់ផ្លាប់ដាក់ទៅអុយសិតតែសាច់មិនទៅសិតតែសាច់ចូលវាយទៀតនំគ្នារត់អស់លេងនេះយើងនឹងតាមវាយអាហ្វាមួយមួយចឹងណាតបមកយើងឃើញ map ហ៎ឃើញ map អ៊ូដូរ៉ាគេដើរមកណាដើរមកផ្លូវហ្នឹងនៅស្លាប់ទៀតហើយវាយដានញដែរទៀតហើយវាយហើយផ្លាប់អស់ជីវិតមួយហើយវាយមួយទៀត Initiate retreat. បន្ទាប់ពីយើងវាយខាងលើចប់យើងក៏បានមកវាយ lord ម្ដងវាយ lord នេះមកវាយ hero វាយដានមកវាយ lord នំតដាច់នេះឡានមកបុកពីក្រោយទៀតស្លាញ់អូនស្ទើរលេបអល់ហ្វាមួយវាយដាទៅវាយដានមកវាយដាទៅវាយដានមកអត់បានមកខៀបាន lord ណាឯវិញទៅទៅឆ្កុយទៅឥឡូវយើងតាមវាយ alpha alpha នៅប្រកែរត់មែនចាក់ឆ្កេះទៅដេចចាក់ឆ្កេះទៅកើតតាមសឹងមិនតាន់តែមិនធ្វើទេយ៉ាងណាក៏យើងនឹងទៅដើរតាមតាមតងលុកស្ៃចូលរួមសោកស្ដាយផង alpha រតនាក៏រត់រួចណាចុងក្រោយក៏បានស្លាប់របស់កណ្ដាប់ដៃរបស់ហារិតឥឡូវយើងបន្តវាយមុំខាងមុខទៀតវាយទៅវាយមកវាយទៅមិនមករត់អស់លេងឥឡូវយើងក៏បានដើររอบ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 កុំឲ្យវាមកវាយគ្នាយើងអញ្ចឹងណាយើងនេះពូជតម្រងបើសាច់ទៅគេវាយស្រឡាញ់អូស្ត្រាលីចនសុនមកក្រៅ trend មកថងកន្លែងនេះយើងបុកវាយបុកវាយយកឈ្នះបណ្ដោយកន្លែងហ្នឹងអាឡប់ចូលវត្តយូរ៉ាមកពីក្នុងទៅទៀតវាយផ្ទះវាយផ្ទះយើងវាយផ្ទះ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 អាហ្វាចេញវិញតនទៀតស្លាប់បាត់បង់ជីវិតបាត់